Oxfam ជាមួយនឹង Plan Oxfam ពណ៌ខៀវ Plan ពណ៌សបាទឥឡូវនេះបាល់សាច់បាល់បាទប្រហែលនាទីនេះគឺOxfam នៅមុខបាទ Plan 3-5បាទកីឡាករដែលធ្វើឲ្យគ្រាប់បាល់នេះឡើងដល់ចំណុច5គ្រាប់ដល់កំពូលគឺលេខ27មានឈ្មោះថាវីសាលបាទគាត់នាំឲ្យគ្រាប់3គ្រាប់បាទសមាជិកផ្សេងបានគ្រាប់ម្នាក់បាទបាទហៀងហៀងអុកស្វាមពលបាទរុញទៅឲ្យបងសក្តាខាងអុកស្វាមបាទបងសក្តាសក្តាបាទតត់បំផ្លោងមកបាទតារាតារាកាត់បាល់បានបុផាបុផាលេខ3បុផាលេខ3បុផាសុទ្ធហើយសុទ្ធហើយចូលហើយបាទបាទបុផាបាទបុផាលេខ3បាទគាត់នាំគ្រាប់ចុងក្រោយគឺគ្រាប់ទី6របស់អុកស្វាមបាទនាំឲ្យបានបន្ទុកបាទល្អណាស់បុផាបុផាល្អមែនទែនបាទកាយបាល់ចេញពី plan អាវសបាទងុយបាទងុយទៅទីតាទីតាទីតាកាត់ឡើងឲ្យតារាកំពូលខ្សែស្លាប់បាទបាទហែមសុខីបាទពាក់អាវអត់លេខហ្នឹងណាជាទៅគាត់ពេលលេខ7បាទបាល់បាទមកដល់ជើងគាត់ហើយគាត់ធ្វើមិនបានទេបាទអូដួលហើយរបស់យៈបាទបន្ទាប់ពីដួលបកាច់បកិនមកបងវុតបាទបាទបងវុតគាត់ចូលជំនួសហើយបាទបន្ទាប់ពីកីឡាករល្បីយើងដួលបកាច់បកិនមកបាល់ជាប់ជើងខាង plan ពស18 18បោះពួយទៅ អំ2ឆ្នាំអីបានគ្រប់ អូបាទយុនស៊ីណាផ្លោងមកជើងនេះល្អណាស់បាទប៉ុន្តែគ្រាប់ឡើងដល់ទល់មេឃហើយបាទបងសក្តាលេខ19បាទសក្តានោះនោះ18អូណាស់បាទតារាកាត់បាល់បានប៉ុន្តែយ៉ាងណាបាល់ជាប់ជើង12 12រុញទៅឲ្យហៀងហៀងហៀងអូសបវលអូសបវលបាទកាត់ឲ្យ12វិញបាទកីឡាករយើងបាទបន្ទាប់ពីដួលមកឥឡូវគាត់កំពុងតែនេះលើកជើងអមែនទេ បីដូហើយឃឹមចូលមកបាទកើធំ តារា បងរ៉ាកែត្រង់បងកែតាតាតាកាត់មកឲ្យបងវុតបាទបងវុតបងវុតបានបាល់ហើយកាត់ឲ្យតាវិញល្អណាស់មើល តាសំពក ភ្លេចអូល្អណាស់បាទបាទលេខ77លេខ77 plan លេខ77ល្អលេខ77 77បាទបានមកគ្រាប់ហើយល្អណាស់77 77បាទបាទនាំឲ្យបន្ទុកបាទទល់6ទល់នឹង3បដោះអាសន្នបាទនេះបាទលេខ33នេះបើឲ្យអូល្អណាស់អូល្អណាស់អូល្អល្អល្អមែនទេ អែមអែម អូបងម៉ាណាស៊ីមួយទៅហើយ ប៉ះចង្កុកបន្តិចមួយបងវ៉ាតិចទៀតបាច់ហើយប៉ះចង្កុកបន្តិច។